ខ្សែពុត500ខេត្តភត្របុត្រឆ្នាំកុលឯកសារពុតអសក្រាច2563ត្រឹងថ្ងៃទី18ខែកញ្ញាឆ្នាំ2019ឯកឧត្តមបពានយុរដ្ឋមន្ត្រីកាយកម្យ៉ាងប្រធានអាជ្ញាធរជាតិសុរប្រចាំក្រញៀននិងលោកជំទាវម៉ៅម៉ឡៃបានកាន់វេនទី5នៅវត្តប្រាសាទស្រះកណាក់ចាស់ស្រុកពលរាជព្រះខេត្តមន្តីមានជ័យក្នុងឱកាសកាន់វេនទី5ឯកឧត្តមបពានយុរដ្ឋមន្ត្រីមានប្រសាសន៍ថា ទី១ការធ្វើបុណ្យកັນបិននេះដើម្បីឧទ្ទិសមគ្ផលកុសលបុណ្យជូនទៅដល់ដួងវិញ្ញាណក្ខន្ធញាតិការទាំង៧សន្តានដែលបានចាកឋានទៅកាន់លោកខាងមុខព្រមទាំងឧទ្ទិសដល់យុទ្ធជនយុទ្ធនារីដែលបានលះបង់ជីវិតដើម្បីបុព្វហេតុជាតិមាតុភូមិនិងប្រជាជន ម្យ៉ាងទៀតបានអតុយកសលដល់បងប្អូនប្រជាជនខ្មែរដែលបានបាត់បងជីវិតក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃនឹងពពុះប្រជាធិយ្យឲ្យមកទទួលនៅអាហារទាំងឡាយដែលកូនចៅបានរៀបចំតាមរយៈប្រសងអតុយជូនទី2យើងបានរួបរមសាមគ្គីគ្នាប្រស្ស្រាយទំនិញទំនងអំពីការងារផ្សេងផ្សេង ក្នុងបិនទី5នៅវត្តប្រាសាទត្រកណាក់ចាំងអធិរត្មឧបនិយុរដ្ឋរាជកែកម្យ៉ាងនិងលោកជំទាវម៉ៅម៉าลัยបានពំ្ន្នាំនៅគ្រឿងឧបភោគបរិភោគព្រមទាំងទីវត្ថុមួយចំនួននិងបច្ច័យចំនួន57លៀន35000រៀលសម្រាប់កសាងក្នុងទីអារាមនេះព្រះសង្ឃចំនួន178អង្គក្នុងមិងអង្គមិងអង្គប្រគេនថវិកាចំនួន50000រៀលប្រជាពលរដ្ឋបានចូលរួមទទួលបានសរងមួយនិងថវិកា10000រៀល ឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានដាក់ញាល់ដដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ចូលប្រងប្រយ័ត្ននៅឱកាសសធាទឹកចំណងច្រកតន្ត្រៈព្រមទាំងធ្វើដំណើរទៅវិក្កាមក្នុងឱកាសបុណ្យជុំបិណ្ឌត្រូវគ្រប់ច្បាប់ចរាចរណ៍គ្រប់ប្រភេទគ្នាបន្ទាប់មកឯកឧត្តមឧបនាយករដ្ឋមន្ត្រីនឹងលោកជាទីបានចុះពិនិត្យមើលនៅសមិទ្ធផលនានាដែលកំពុងសាងសង់និងរូបបរិមាព្រពុទ្ធកម្ពុជា 80m